គឺយើងចាប់ដើមសូមតាមដាននឹងទស្សនាក្នុងវីដេអូនេះហើយនឹងឆ្លាក់មួយមួយជាមួយនឹងខ្ញុំណាទៅតាមគោលការណ៍ដដែលបាទនេះបងប្អូនអាចសាក់លបងនឹងដែលឆ្លាញ់ចូលចិត្តណាអសចនេះគឺយើងចាប់ដើមមកលើបន្តិចមកយើងទីម្ដងនេះសិនណាអត់ផ្លេចណាណាហើយដល់ពេលនេះយើងទាញទាញកុំឲ្យចេញពីនឹងបើយើងគូសនេះហើយកុំឲ្យចេញពីនឹងណាហើយយើងយកនេះយើងមើលដូចគ្នារវាងពីរនេះពីចំណុចនេះមកនេះគឺកុំឲ្យខុសគ្នាអានេះចឹងដែរកុំឲ្យឡើងចុះខុសគ្នាខ្លាំងកាលណាបើនេះតូចពេកក៏ស្អាតកាលណាបើនេះតូចពេកក៏ស្អាតឬក៏ធំពេកក៏មិនស្អាតដែរអញ្ចឹងគឺយើងទាញទៅខ្ញុំធ្វើសក់ឲ្យធំធំបន្តិចសិននេះនេះឥឡូវយើងបានអសចោលមួយដូចខ្ញុំជម្រាបអញ្ចឹងគឺនេះអានេះវារត់រត់ណានេះក៏រត់មកចេះដែរហ្នឹងអានេះគឺវាមិនបានជ្រុង 100% ក៏ប៉ុន្តែវាទៅយើងត្រូវតែរក្សាមិនឲ្យធ្វើឲ្យវាຕົងជ្រុងបន្តិចណាវាសារតែខាងលើវាជ្រុងដែរអញ្ចឹងយើងចូលដល់អសចោលមួយទៀតណាអ្នកខ្លះគេអត់សូវនិយមទេអសមូលហើយរៀងត្រង់ជ្រុងអញ្ចឹងគេចូលចិត្តតែមូលតែម្ដងពាក្យថាមូលហ្នឹងហើយឥឡូវខ្ញុំនាំមូលទីនេះនៅគឺកន្លែងនេះគឺគេអត់មានកោងអញ្ចឹងទេគឺគេណាសំទុកលឿនតិចណាកន្លែងនេះទេណានេះនៅពេលនេះនេះគេយកអញ្ចឹងវិញណានេះក៏នៅតែមិនសូវខុសនេះដែរតែខុសនេះត្រង់សក់ណាចឹងទៅចាំមើលណាណែសក់សក់គឺខុសគ្នាហើយដល់ពេលនេះក៏គេយកវាត្រង់បើនេះគេដេញវាមានន័យថាធំពីនេះទៅចាំណាបើមួយនេះគឺធំពីនេះទៅធំពីដើមខាងដើមទៅធំនេះធំហុំវាណាហើយចុះដល់ស្រួយតូចទៅទៅហើយបានផ្ដល់នេះពាក្យតានេះហើយទំតូចទំពាក្យតានេះហើយយើងចាប់ដើមរីកធំវិញនឹងរីកធំវិញនេះហ្នឹងហើយហើយចូលដល់ចូលមួយទៀតត្រឹមនេះចុះហ្នឹងហើយនេះចូលយើងនេះអាចវាស្រួលឆ្លាក់ទេណាយើងរៀនពួកគ្នាសម័យកុំព្យូទ័រគេមិនសូវនិយមទេណាអូខ្ញុំអធិស្ឋានខ្ញុំមិនច្រឡំទៅសងងហ្នឹងហើយតែមិនអីទេអាចកែស្ថានភាពបានមិនបញ្ហាទេ
ឥឡូវមកជាមួយខ្ញុំសិនដល់យើងចំណាំថាខ្លាញ់នេះគឺចំកដាលចង្អាយគឺយើងហ្នឹងហើយខ្ញុំគ្រាន់តែលុបបន្តិចទេហ្នឹងហើយនេះខ្ញុំដូចថាមិញខ្ញុំលុបតែបន្តិចទេគឺចាញ់ជាអសចោហ្នឹងហើយអសចោនៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញគ្រាន់តែពីរបៀបឆ្លាក់អសចោតែ3ប្រភេទហ្នឹងហើយសម្រាប់ជើងខ្ញុំសរសេរតែជើងមួយទេហ្នឹងសំទោជើងអ្នកខ្លះគេចូលចិត្តជើងចេះហ្នឹងជើងឬក៏ជើងយើងអាចសរសេរអូសុំហ្នឹងតាមការនិយមនេះគឺវានិយមគ្រាន់តែខុសនឹងបន្តិចទេវាអត់មានបញ្ហាអីចោលទេជឿចោលសូមអរគុណសម្រាប់វីដេអូបន្ទាប់អស់លោកដែលបន្តបាន Subscribe អាចចូលទៅ Subscribe ដើម្បីបាននូវវីដេអូថ្មីៗហ្នឹងហើយ